ខ្ញុំសូមបញ្ជាក់ថាសារបាននៃការចូលរួមរបស់សសយកយើងនៅក្នុងយុទ្ធនាការ Beyond the Game នេះមុនដំបូងគេបងអស់គឺសូមគួរតែរំលឹកដែរយើងនៅសល់តែ59ថ្ងៃទៀតទេដែលចូលទៅដល់ព្រឹត្តិការណ៍ប្រវត្តិសាស្ត្ររបស់ប្រជាជនអាចកម្ពុជាដែលលើកដំបូងក្រោយពី64ឆ្នាំគឺយើងបានធ្វើជាម្ចាស់ផ្ទះនៃព្រឹត្តិការណ៍ SEA Game លើកទី32គួបផ្សំនឹង ASEAN Para Game លើកទី12ផងដែរចឹងគឺយុទ្ធនាការ Beyond the Game ក្នុងនាមសហភាពសហព័ន្ធយុវជនកម្ពុជាគឺយើងការចូលរួមចំណែករបស់យើងគឺការផ្សព្វផ្សាយពី Beyond the Games ដែលមានអត្ថន័យថាការប្រកួត SEA Game លើកទី32និង ASEAN Para Game លើកទី12ប្រកាសណាស់យើងគិតគូរទៅលើការប្រកួតប្រជែងនៃកីឡាករទាំង SEA Game និង ASEAN Para Game ក៏ប៉ុន្តែក៏យើងចង់បង្ហាញនៃមោទនភាពនៃការសប្បាយរីករាយចំពោះកម្ពុជាដែលធ្វើជាម្ចាស់ផ្ទះលើកដំបូងនៃព្រឹត្តិការណ៍ទាំងពីរនេះអញ្ចឹងទី1គឺយើងចូលរួមចំណែកដើម្បីអបអរសាទរនិងបង្ហាញជាមោទនភាពសម្រាប់ SEA Game លើកទី32 ASEAN Para Game លើកទី12គោលបំណងទី2គឺជាការផ្សព្វផ្សាយនិងចូលរួមបំផុសស្មារតីតាមរយៈក្នុងនាមយើងជាប្រជាពលរដ្ឋខ្មែរផ្ដល់កម្លាំងចិត្តទៅលើកីឡាករកីឡាការិនីទាំង SEA Game ទាំង ASEAN Para Game របស់យើងដែលទោះបីយើងមិនបាននៅផ្សារភ្ជាប់ជាមួយគាត់ជាប្រចាំក្នុងដំណាក់កាលនៃការសោមក៏ប៉ុន្តែយើងចង់បង្ហាញថាស្មារតីរបស់យើងគឺនៅជាមួយគាត់នៅគ្រប់គ្រងគាត់នៅលើកកម្លាំងចិត្តឲ្យពួកគាត់ដើម្បីឃើញនូវភាពជោគជ័យក្នុងភាពជាតំណាងនៃការប្រកួតប្រជែងតំណាងឲ្យកម្ពុជានៅខាងមុខទី3គឺដូចជាការផ្សារភ្ជាប់ទៅចំណុចទី1ទី2ដូចគ្នាដែរគឺក្នុងនាមជាប្រជាពលរដ្ឋខ្មែរដោយសម្ដេចនាយករដ្ឋមន្ត្រីបានលើកឡើងហើយម្ចាស់ផ្ទះនៅ SEA Game និង ASEAN Para Game មិនមែនតែគាត់មិនមែនតែកម្មសុខទេតែប្រជាពលរដ្ឋខ្មែរទាំងអស់អញ្ចឹងហើយក្រៅពីការចូលរួមដោយមោទនភាពបង្ហាញស្មារតីនៃការគាំទ្រយុទ្ធនាការ Beyond the Game គួបផ្សំនឹងការបិទបេះដូងនេះបត់បេះដូងនេះគឺជាការផ្ដល់ឱកាសឲ្យយើងម្នាក់ម្នាក់មិនមែនត្រឹមតែគាំទ្រដោយស្មារតីគាំទ្រដោយកម្លាំងចិត្តទេតែយើងចេញជាសកម្មភាពតែម្ដងក្នុងការគាំទ្រហើយសកម្មភាពនេះគឺសកម្មភាពតាមរយៈការបត់បេះដូងដើម្បីចូលរួមចំណែកហើយខ្ញុំសូមឆ្លៀតឱកាសសាជាថ្មីមកទៀតពិតជាសូមថ្លែងអំណរគុណទៅដល់លោកគ្រូអ្នកគ្រូនាយិកាសាលាវិស័យឯកជនហើយមានភាគីជាច្រើនដែលបានចូលរួមចំណែកដែលខ្ញុំពួកខ្ញុំនិយាយតាមត្រង់ទៅគឺថាមិនបានគិតដល់ផងដែរហើយជាមោទនភាពលើសពីនំថែមទៀតហើយនៅក្នុងថ្ងៃនេះគឺខ្ញុំសូមបញ្ជាក់ផងដែរថាការចូលរួមរបស់លោកគ្រូអ្នកគ្រូក៏ដូចជាគ្រប់ភាគីទាំងអស់ដែលបានចូលរួមចំណែកនេះមិនមែនជាការចូលរួមចំណែកជាមួយយុទ្ធនាការ Beyond the Game ទេពិតណាស់ពួកខ្ញុំសប្បាយចិត្តដែលបានចូលរួមចំណែកតែអ្វីដែលជាការចូលរួមចំណែកគឺជា ownership របស់យើងម្នាក់ម្នាក់ដែលបានចូលរួមចំណែក Beyond the Games គ្រាន់តែជាវេទិកាដើម្បីឲ្យចូលរួមចំណែកទេអញ្ចឹងហើយជាការបត់បេះដូងនេះទាំងអស់គ្នាជាអ្នក owner ទៅលើការបត់បេះដូងនីមួយនីមួយជាលក្ខណៈស្ថាប័នឬក៏ជាលក្ខណៈបុគ្គលតែម្ដង You guys are amazing and you guys should own the amazing campaign by yourselfនេះគឺជាចំណុចមួយទៀតដែលខ្ញុំសូមលើកឡើងហើយទី4ប្រកាសណា What make it possible គឺការចូលរួមគ្រប់គ្រងដោយរាជរដ្ឋាភិបាលតែទី2វិស័យឯកជនដែលបានចូលរួមគ្រប់គ្រងឲ្យយើងខ្ញុំមានកម្លាំងចិត្តហើយយើងចូលអនុវត្តនៅក្នុងស្មារតីតែមួយក្នុងយុទ្ធនាការ Beyond the Game នេះ